គាត់ហើយលំនាំបើជីញ៉ៃមិនគឺចឹងខ្ញុំចេះក្រិចក្រុកណាលេងហ្គេមតចាតអាចាដាក់ស្ដាច់ត្រូវមួយអូនតមានអកណែអាចាជីបោះស្ដាច់ត្រូវមួយខ្ញុំមួយតតផៅមែនអឺយកមួយស្ដាច់ត្រូវអូខេចេះស្អែកតតងតណាលេងហ្គេមតប៊ីលេងហ្គេមអូខេតោះអឺចែឃើញអឺខ្ញុំនៅថៃភ្ញាក់មែនអូនភ្ញាក់មែនអត់បញ្ហាតោះអាជីណូតពាក្យថាចង់ទៅណាតោះប៊ីចង់ទៅណាអូនតោះខមមិនមកចង់ទៅណាលឿនណាស់តោះហើយមិនបើកភ្នែកធំធំហ៎ថៃបិសាចមែនហ៎អឺនៅថៃភ្ញាក់មែនប៊ីភ្ញាក់មែនណែនៅថៃជីមីណាលូនៅថៃឲ្យអូនចង់បានអបអូនអាចទិញនៅថៃបានប៉ារីណា4183អូខេបេ30អូខេស្ដាច់សរុបណា B ណា0 98 97អូខេតោះចង់ទៅណាតោះបេធ្វើការសែ5ម៉ោងថេកហ្វ្រេនមួយ10នាក់ណាចង់ទៅដាលេងដាលេងតោះចង់តណាដាលេងតណាកដាស់នៅមុខនឹងនេះណាខមមិនត្រូវស្អែកជីភ្ញាបានហើយដោយរដងនឹងមានណាហើយអ្នកដែលគាត់លេងហ្គេមឆាតជីនិយាយចឹងថាស្រួលនៅចាំនឹងទៀងអុយខមមិនលេងសោះបានបានប្រាដែរទៅញ៉ាំអីទៅស៊ីត្រាវទៅឌូបៃអូចាជីពន្លូតអត់ថែមអីទេអីចាចាពន្លូតកពួរមែនអូនសំឡាញ់អជាស្រ័យអូនក្រុមអូនលេងឲ្យថែមឯអូនឥឡូវគេឡើងថ្លៃ140ទៀតណោះណាតែបើ140បច្ច័យអត់យកលក់ហ្មងក៏ពេចទៅវិមានឈ្នះឈ្នះចង់ទៅផ្សារចង់ទៅលេងស្តាតចង់ទៅសបាយចង់ទៅចង់ទៅកោះពេជ្រចង់ទៅភ្នំពេញចង់ទៅណែនឹងទៅ shopping ចង់ទៅញ៉ាំអីចង់ទៅស៊ីចុកចង់ទៅខេតអាចារ្យប្រាប់ក្បាលពីអូនសៀសៀគ្រប់150មយុអាចារ្យប្រហែលហ្មងហាទុកនីតិឲ្យឯងអាចារ្យអត់ទុកនីតិឲ្យគឺឲ្យយកហ្មងណាអ្នកណាខមមិនត្រូវគឺជីឲ្យព្រាមព្រាមតែសុំ150មយុទៅជីប្រហែលប្រាប់បើគ្រប់150មយុឲ្យជីប្រហែលក្បាលឌីឯងនឹងមានអ្នកទេត្រូវហ្មងណាចង់ទៅសៀមរៀបចង់ទៅដើរជាមួយសង្សាចង់ទៅទិញលេទៅកំពតចឹងមែនចង់តែឆ្លងឆ្នាំចង់តែហាត់ប្រានចង់តែមើលគេលេងហើយខ្ញុំលេងហ្គេមងចង់តែក្លឹបតើក្លឹបដៃបងចង់ឡាចង់តែញ៉ាំអីតើសែយក150មយុជីប្រហែលប្រាប់ហ្មងណាជីប្រហែលប្រាប់ឲ្យត្រូវហ្មងណាតើលាទៅឡើងឡើងឡើងចានមិនអត់យកទៅលាងចានមែនអឺទៅជួប friend មែនទៅស៊ីត្រាវទៅយកលែទៅស្រុកគេអឺទៅគេងអឺចង់ទៅថៃអរេតោះសែគ្រប់ចំនួន150មយុជីប្រហែលប្រាប់ហ្មងគាត់ណប្រហែលប៉ុបប៊ីខមមិនយកហ្មងណាអឺចែឈុតណាសិបអូនថ្ងៃមុនសារោមកថែមនឹងប្រើមួយដោះកោខាត់ស្មៃនឹងប្រើមកសារោមណានឹងគេលាយបញ្ចូលជាមួយនឹងអានឹងហ្មងអូនគេអត់មានប្រើមិនទេអូនគេលាយហ្មងណា
អចង់ទៅទិញលែចង់ទៅវត្តចង់ទៅចូលរួមចង់ទៅមើលគេចង់ទៅហានីមូនចង់ទៅរំអចង់ទៅខោនដោនចង់ទៅវាយបងអូននិយាយទៅគឺក្រុម150មយោជីបើហៅឲ្យទាយយកមកណាបាញ់គួយទាយនាំយូរទៅដាលេងចង់ទៅដេកដេកនៅណាប៊ីចង់ទៅទៅស្រុកអត់ចេះចូលទៅមានប្រុសស្អាតនៅស្រុកជីមានតែប្រុសអក្រក់អក្រក់ឲ្យដល់ពេលនឹងជីខ្យល់ចង់ទៅអបេនេះឈប់ជីសុំងើបគូតិចសិនមិនមែនងើបបង្ហាញរៀងទេតែបើថាចង់មើលរៀងក៏មើលទៅដាក់រៀងឲ្យមើលអបេដាក់រៀងឲ្យមើលអបេអចង់ទៅបន្ទប់ទឹកចង់ទៅផ្សារចង់ទៅស្អីគេចង់ទៅយកអ្នកឈ្នះគីគីលូអេស្គេតទាំងមើលហេតាមកទៅម៉ានទៅតាហានីមូនចង់ទៅកំពង់សោមកទៅអូនកំពង់សោមានឯលេងឯងមានណាស្រុកតាជីនៅណានៅខេត្តកោះចេះអូនចង់ទៅលេងជប៉ុនចង់ទៅកោះពេជ្រឥឡូវសៀគ្រប់150មយោបើហៅក្បាលហ្មងណាបើហៅក្បាលខមមិនយកតែម្ដងបាច់យូរបាច់បានទេបាបកម៉ាឲ្យខមមិនយកមកបាច់ចាំមកអង្គុយខមមិនយូណាចង់ទៅហាត់កីឡាចង់ទៅគេងបងជីបងជីខ្ញុំទៅបន្ទប់ទឹកចង់ទៅជប៉ុនចង់ទៅកោះពេជ្រចង់ទៅក្រចេះចង់ទៅហាត់ប្រានចង់ទៅប្រទេសគេចង់ទៅជោគអាចណាគ្រប់150មយោជីប្រាប់ហ្មងបាច់ចាំអញ្ញាញ៉ៃខមមិនច្រើនប៊ីណានាំហាត់សួតចង់ទៅលេងស្តាប់ចង់ទៅរំចង់ទៅជប់លៀងចង់ទៅយកលេគ្រប់150មយោប្រាប់ហ្មងប៊ីណាអរងចាំយូរគឺប្រាប់ហើយនែណាក៏មិនត្រូវយកហ្មងចង់ទៅជប៉ុនទៅកូរ៉េតៃកើចង់ទៅអ៊ីកើចង់ទៅជីកង់ចង់ទៅជួបហានីហើយចង់ទៅជួបហានីនែឡយអបេនែសាបស្លាប់កាប់ក្តិតនេះអចង់ទៅចូលរួមពិធីចង់ទៅដើរលេងសាបឯបេសាបឯកាប់ព្រីសាក់សំជាមួយនឹងអាចជីស្លាប់ឃើញឯចង់ទៅដេកអទៅស៊ីពងទៅទៅញ៉ាំបាយទៅយកលេងចង់ទៅកំពង់ចាមចង់ទៅផឹកអចង់ទៅដើរទៅជីកង់ទៅចង់តាគគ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 ណណៃគេណមកចាហានចារប៉ាអានគេណមកចាហានចារពីលើកទៀងចៃទៅចិនអទៅអស្អីគេនឹងលេះទៅលេះស្អីគេបៀតយល់ស្អាតទេបេទៅជួបចង់ទៅជួបចង់ទៅមួយសង្សារអ៊ីកើបេជីចង់ទៅអ៊ីកើគេណមកចាហានចារអចង់ទៅយករង្វាន់ចង់ទៅមើលកុនតើបើហៅក្បាលហើយណាលឿនណានៅសល់20មយោជាងទៀតសោះហ្នឹងណាជីបើហៅក្បាលយកមកកណ្ដាលនៅនេះណាជីដាក់នៅនឹងចាលនេះតើចាំបើហៅតើស្អាតទេបេស្អាតទេចង់ទៅកាចេះចង់ទៅញ៉ាំមកជូជីបើចេះតែខមមិនខ្មែរប៊ីណាជិតយកអង់គ្លេសទៅអ៊ីកឹងចង់ទៅលេងកាប៉ិចចង់ទៅមកសមុទ្រប៉ាមដាក់សោះកណាចង់ទៅកកោអីគេចង់ទៅហ៎កោអីគេចង់ទៅណាកោ
ក៏ចង់ទៅងូតទឹកចង់ទៅខោដោនចង់ទៅក្រៅចង់ទៅលេងកាចែណាណោះកំជ្រួលចាំមើប្រយ័ត្នស្ដាយក្រៅប៊ីប្រកាសប៉ុណ្ណឹងឯណាចង់ទៅទៅទៅចង់ទៅកំជ្រួលចង់ទៅនេះរង្វាន់មកប៊ីបែមកអាកាជីស្អាតណាការងចង់ទៅមើកនបើប៉ុណ្ណឹងឯហ្នឹងចង់ទៅណាក៏ក៏អីគេប៊ីក៏ក៏អីគេក៏អីកូរ៉េតើកូរ៉េណាណោះប៉ណាមណាសកណែអចង់ទៅជួបមុខចង់ទៅអបារាំងចង់ទៅក្រចេះចង់ទៅការុងអត់ត្រូវប៊ីកហ្នឹងគឺកដាក់កដាក់ស្អីគេពីលើអសកដូចឧទាហរណ៍មួយណាកចង់ទៅក៏ទៅទៅអាហ្នឹងអញ្ចឹងណាអចង់ទៅកោះកងចង់ទៅកសាំងចង់ទៅកទៅទៅចង់ទៅកំសានចង់ទៅកោះដាច់ចង់ទៅឋានសួគ៌កោះឋានសួគ៌ចង់ទៅកោះទៅកន្លែងចាស់កន្លែងចាស់ណាណាបេចង់ទៅកោះជប់មែនចង់ទៅកោះ